សូមប្រុងប្រយ័ត្នផ្សិតត្រចៀកកណ្ដុរចូលកុំចំអិនតាមពីរបៀបនេះប្រយ័ត្នកើតទៅជាជំងឺមហារីកថ្លើមដោយមិនដឹងខ្លួននោះបាទលោកអ្នកនាងប្រិយមិត្តជាទីមេត្រីនៅក្នុងវីដេអូមួយនេះយើងបានដកស្រង់នៅចំណេះដឹងពាក់ព័ន្ធទៅនឹងសុខភាពមួយទៀតហើយក៏ជាចំណេះដឹងពិសេសចែកជូនទៅកាន់ស្ត្រីមេផ្ទះទាំងឡាយគួរតែស្វែងយល់និងបានដឹងទាំងអស់គ្នាជៀសវាងបង្កគ្រោះថ្នាក់ដល់ខ្លួនឯងក៏ដូចជាសមាជិកក្រុមគ្រួសារនោះផ្សិតត្រចៀកកណ្ដុរដល់ថ្ងៃបុណ្យចូលឆ្នាំចិនប្រកាសណាស់វានឹងពេញនិយមខ្លាំងដែលបងប្អូនជាច្រើនមិនថាបងប្អូនជនជាតិចិនឬក៏បងប្អូនខ្មែរជាប់ខ្សែស្រឡាយចិននោះទេតែងតែជ្រើសរើសយកមកធ្វើជាម្ហូបអាហារដ៏ពិសេសសម្រាប់ក្រុមគ្រួសាររបស់ពួកគេក៏ប៉ុន្តែវាជាការពិតវាក៏មានគុណប្រយោជន៍ណាស់ដែរសម្រាប់រាងកាយរបស់មនុស្សដោយវាមានជាតិដែកខ្ពស់ល្អសម្រាប់ប្រព័ន្ធរំលាយអាហារហើយក៏មានវីតាមីន K និងកាល់ស្យូមជាច្រើននៅក្នុងវាផងដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយសម្រាប់ការចំអិនផ្សិតត្រចៀកកណ្ដុរនេះអ្នកត្រូវតែប្រាកដថាអ្នកអាចបញ្ជិះការចំអិនផ្សិតត្រចៀកកណ្ដុរទៅតាមរបៀបទាំងពីរនេះឲ្យសោះព្រោះវាអាចបង្កជាគ្រោះថ្នាក់ដល់សុខភាពរបស់លោកអ្នកបានទី1កុំត្រាំផ្សិតត្រចៀកកណ្ដុរនៅក្នុងទឹកក្តៅឲ្យសោះបើយោងតាមអ្នកជំនាញអាហារូបត្ថម្ភបានឲ្យដឹងថាមនុស្សជាច្រើនតែងតែយល់ឃើញថាការត្រាំផ្សិតត្រចៀកកណ្ដុរនៅក្នុងទឹកក្តៅគឺអាចជួយឲ្យវារីកបានយ៉ាងឆាប់រហ័សក៏ប៉ុន្តែយ៉ាងណាក៏ដោយការធ្វើរបៀបនេះនាំឲ្យវាបាត់បង់នូវសារធាតុចិញ្ចឹមសំខាន់ៗនៅក្នុងនោះទៅវិញទេបើយោងតាមអ្នកជំនាញអាហារូបត្ថម្ភបានបង្ហាញថានេះក៏ដោយសារតែវាដុះលើគល់ឈើស្ងួតនិងសើមវាមានអត្រាជាតិផ្សិតខ្ពស់ដោយសារការត្រាំក្នុងទឹកគឺជារឿងល្អព្រោះដើម្បីជួយកម្ចាត់បាក់តេរីនិងធ្វើឲ្យវារីកក៏ប៉ុន្តែទោះជាយ៉ាងណាការត្រាំនៅក្នុងទឹកក្តៅបើទោះបីជាវារីកបានលឿនក៏ពិតមែនតែវាក៏ងាយនឹងស្អិតជាប់ខ្លាំងហើយរលាយមិនបានល្អដែរដូច្នេះអ្នកត្រូវជៀសវាងការអនុវត្តបែបនេះព្រោះវាបង្កើតជាតិពុលទៅកាន់ក្នុងខ្លួនរបស់អ្នកទី2ត្រាំក្នុងទឹកចោលរាប់ម៉ោងអ្នកខ្លះប្រហែលជាអត់បានដឹងហើយអ្នកខ្លះទៀតប្រហែលជារវល់ពេកក៏គិតថាការត្រាំផ្សិតត្រចៀកកណ្ដុរទុកចោលពេញមួយយប់នៅក្នុងទឹកគឺដើម្បីទុកដល់ព្រឹកស្អែកលើកមកចំអិនយកតែម្ដងព្រោះតែគេគិតថាផ្សិតរីកបានល្អប្រសើរក៏ប៉ុន្តែនេះគឺជាការអនុវត្តខុសទាំងស្រុងហើយប្រៀបបីដូចជានាំជាតិពុលចូលមកកាន់រាងកាយដោយមិនដឹងខ្លួនផងដែរបើយោងតាមការណែនាំពីអ្នកជំនាញផ្នែកអាហារូបត្ថម្ភការត្រាំផ្សិតត្រចៀកកណ្ដុរត្រឹម20នាទីក្នុងទឹកធម្មតានោះគឺជាការអនុវត្តតាមស្តង់ដារនិងត្រឹមត្រូវបំផុតក៏ប៉ុន្តែបើលើសពីនេះដល់រាប់ម៉ោងឬពេញមួយយប់នោះវានឹងបំលែងទៅជាសារធាតុអាហ្វឡាតុកស៊ីនដែលជាសារធាតុពុលងាយបង្កទៅជាជំងឺមហារីកថ្លើមនិងបំផ្លាញជាលិកាថ្លើមរបស់អ្នកទៅវិញ